ព្រះរាជញ្ញាជេញដេការបញ្ជាឲ្យបកគុលឈ្មោះមីនម៉េតចូលខ្លួនទៅស្នងការដ្ឋានนครบาลរាជធានីភ្នំពេញពាក់ព័ន្ធករណីចិញ្ចាច់សាយស្អីសរុបជិត300000ដុល្លារឲ្យបានមុនថ្ងៃទី21ខែកក្កដាឆ្នាំ2022 Provida ទឹក스프링ធម្មជាតិមានសារធាតุរាយពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001 2015, ISO 22000 2018, HACCP និង GMP Provida ទឹក스프링សុខភាពលោកច្រឹងខ្មៅព្រះរាជអាញ្ញានៃឯកការអមសាលាដំបងរាជធានីភ្នំពេញបានចេញដេកាបញ្ជាឲ្យឈ្មោះ Minmate Pet Proh ឲ្យចូលបង្ហាញខ្លួននៅក ਾਇ ល័យនគរបាលព្រំត្តនកំរត់ស្រាល នេះនងការរដ្ឋាភិបាលរាជធានីភ្នំពេញឲ្យបានមុនថ្ងៃទី21ខែកក្ដាឆ្នាំ2022នៅក្នុងរលម៉ោងធ្វើការដើម្បីសាក់សួរលឺបណ្ដឹងព្រមអតន២បត់មិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចទុញដោបានពាក់ព័ន្ធករណីចាញ់ឆែកស្អុយសរុប7300000ដុល្លារតាមបណ្ដឹងរបស់ឈ្មោះទុយសុជាតានេះបាយងតាមដេកាបញ្ជាឲ្យចូលខ្លួនរបស់លោកច្រឹងខ្មៅព្រះរាជាអាញានៃឯកការអមស្លា បងរាជធានីភ្នំពេញចុះថ្ងៃទី30ខែមិថុនាឆ្នាំ2022ដែលអង្គភាពយើងទៅនឹងទទួលបានការចេញដេកាបញ្ជាឲ្យឈ្មោះមីនមេតចូលបង្ហាញខ្លួនធ្វើឡើងទៅតាមរបាយការណ៍របស់ក ਾਇ ល័យនគរបាលព្រំត្តនកំរត់ស្រាលនៃស្នងការរដ្ឋាភិបាលនគរបាលរាជធានីភ្នំពេញចុះថ្ងៃទី22ខែមិថុនាឆ្នាំ2022លោកប្រធានអាជ្ញាត្រឹងខ្មៅបានបញ្ជាក់នៅក្នុងដេកាដែលចេញលឺកទី2របស់ខ្លួនយ៉ាងដូចនេះថា បញ្ជាឈ្មោះមីនមេតភេទប្រុសកើតនៅឆ្នាំ1983ជនជាតិខ្មែរមានទីលំនៅបច្ចុប្បន្នស្ថិតនៅផ្ទះលេខ84ផ្លូវលេខ31សង្កាត់ព្រែកកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញឲ្យចូលបំពេញការងារនៅការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតសាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញឲ្យបានមុនថ្ងៃទី21ខែកក្កដាឆ្នាំ2022នៅរៀងរាល់ម៉ោងធ្វើការដើម្បីស័ក្តិសួរលើបណ្ដឹងព្រហ្មទណ្ឌបុត្រមិនបំពេញកាតព្វកិច្ចចំពោះឧប ក៏អាចជួញដោបានតាមបណ្ដឹងរបស់ឈ្មោះតុយសុជាតាជុំវិញបញ្ហានេះអង្គភាពយើងមិនទាន់អាចសនការបំភ្លឺពីលោកមីនម៉ែនបាននៅឡើយទេចំពោះរឿងរ៉ាវខាងលើអង្គភាពយើងរងចាំការបំភ្លឺជានិចសូមរំលឹកថាកាលពីថ្ងៃទី5ខែឧសភាឆ្នាំ2022កន្លងទៅលោកចឹងខ្មៅក៏ធ្លាប់បានចែងដេការដោយខ្លួននេះទៅលើឈ្មោះមីនម៉ែនម្ដងរួចមកហើយប៉ុន្តែឈ្មោះនេះមិនអនុវត្តតាមដេការរបស់ លកានោះទេនៅក្នុងកិច្ចសន្យាខ្ចីប្រាក់បានឲ្យដឹងថាបុគ្គលឈ្មោះមីនមេតបានខ្ចីប្រាក់២ជាន់រងគ្រួចំនួន៣លើកដោយលើកទី1ធ្វើនៅថ្ងៃទី28ខែតុលាឆ្នាំ2021ទឹកប្រាក់ចំនួន103,500ដុល្លារលើកទី2ធ្វើនៅថ្ងៃទី11ខែធ្នូឆ្នាំ2021ទឹកប្រាក់ចំនួន59,325ដុល្លារលើកទី3ធ្វើនៅថ្ងៃទី ថ្ងៃខែមករាឆ្នាំ2022ទឹកប្រាក់ចំនួន129824ដុល្លារក្រោយមកឈ្មោះ Minmate បានសងត្រឡប់មកវិញដោយចេញផ្សាយចំនួន3សន្លឹកលេខទី1ចេញនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2021ចំនួន103500ដុល្លារលេខទី2ចេញនៅថ្ងៃទី20ខែធ្នូឆ្នាំ2022ចំនួន59325ដុល្លារលេខ បៃចេញនៅថ្ងៃទី20ខែមករាឆ្នាំ2022ចំនួន129824ដុល្លារប៉ុន្តែនៅពេលជន់រងគ្រោះទៅប័ណ្ណប្រាក់ផ្សាយនេះគ្មានលុយនោះទេមានន័យថាផ្សាយស្អុយទៅសម្រាប់ຈັດដាក់ពាក្យមិនដឹងតែម្ដង Provida ទឹក스프링ធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្ដង់ដាអន្តរជាតិ ISO 9001 2015 ISO 22000 2018 HACCP និង GMP Provida ទឹក스프링សុខភាព